បាទតែមានរត់មួយសោះអរគេដើរធ្វើស្វាខាំគ្នានោះមួយដើរធ្វើនេះអូអូណាគេដល់លើនោះបោលើអារិតមកត្រង់បានខត់ខ្លួនយកទៅអឺអូបងមកមកទៅមកទៅតោះចាក់មកទៅ